អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រី។នារីម្នាក់ខឹងចិត្តសងសាសម្បែកព្រោះថាមុខមាត់មិនសូវស្អាតតែពេលនេះនាងកែប្រែ360ដឺក្រេធ្វើឲ្យមាត់ប្រោះភ្នែកបើលមិនស្ទើរឡើយ។ពរមេនបរទេស ប្រវត្តិជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយជុំវិញរឿងរ៉ាវរបស់ក្មេងស្រីម្នាក់បានធ្វើការកែសម្ផស្សនៅអាយុ19ឆ្នាំបន្ទော်ពីបែកបាក់ជាមួយសងសាដោយសារតែមុខមាត់របស់នាងមិនសូវស្រស្ស្អាតកញ្ញាងឿយញ្ញឹងឌុងវីបានក្លាយជាប្រធានបណ្ឌត៍ដែលគេលើកយកមកពិភាក្សាបន្ទော်ពីនាងបានប្រើប្រាស់បណ្ដាញសង្គមដើម្បីចែករំលែករូបថតកាលពីប្រហែលឆ្នាំមុនមុនពេលដែលនាងធ្វើការកែសម្ផស្ស ជាស្ដេចយុទ័យមកពីខេនដាក់ ਲੈ កប្រទេសវៀតណាមរូបនេះបាននិយាយថានាងបានសម្រេចចាត់ផ្លាស់បដុំមុខមាត់ថ្មីបន្ទាប់ពីបែកបាក់ជាមួយមិត្តប្រុសនៅឋានៈទី11នៅពេលដែលនាងមានអាយុ17ឆ្នាំនាងនិយាយថាមិត្តប្រុសតែងប្រាប់នាងថាស្រឡាញ់នាងចိုးចិត្តនាងមិនគិតលើសម្រស់និងចំពោះមុខនាងតែបុរសនោះមិនដែលណែនាំនាងឲ្យស្គាល់មិត្តភ័ក្តិរបស់គាត់នោះដែរ ណ៎ពេលដែលមិត្តភ័ក្តិរបស់គាត់ម្នាក់បានអញ្ជើញពួកគេទាំងពីរឲ្យទៅចូលរួមក្នុងពិធីគូបកំណត់ពេលនោះហើយដែលនាងបានដឹងថារូបរាងរបស់នាងត្រូវបានគេសើចចំអកបែបណារហូតចងចាំមិនភ្លេចកញ្ញាដុងវីបានរំលឹកថាក្នុងអំឡុងពេលពិធីជប់លៀងនេះនាងបានមើលឃើញអ្នកសម្លឹងមុខនាងនិងនីយាយចៃចូចពីខ្លួនព្រោះតែមិត្តប្រុសនាងសង្ហាតែមកច្ររើ មិត្តស្រីអាក្រក់ដូចជារូបនាងដោយឡែកអ្វីដែលកាន់តែអាក្រក់ទៀតនោះមិត្តប្រុសរបស់នាងនៅក្លៀតឆ្ងាយពីនាងហើយមិនដែលណែនាំនាងឲ្យស្គាល់មិត្តភ័ក្តិផ្សេងដើម្បីឲ្យគេស្គាល់នាងទេនេះពិតជារឿងដ៏គួរឲ្យខកចិត្តជាខ្លាំងចំពោះក្មេងស្រីអាយុ17ឆ្នាំក្រោយមកនាងបានសម្ដែងចិត្តចៃផ្សលជាមួយមិត្តប្រុសរបស់នាងបន្តពីឃើញសកម្មភាពទាំងនេះវារត់តែធ្វើឲ្យនាងស្រងាក់ចិត្តទៀតនោះ គាត់ក៏យល់ព្រមភ្លៀងៗដោយមិនស្ទាក់ស្ទើរសូម្បីបន្តិចហើយធ្វើឲ្យនាងខូចចិត្តកាន់តែខ្លាំងជាក់ស្ដែងបន្ទាប់ពីទំនាក់តំណងស្នេហានាងឈានដល់ទីបញ្ចប់ដុងវីរងនៅការិយាជាប់មួយផ្សេងទៀតនៅពេលដែលនាងបានឃើញអតីតមិត្តប្រុសនាងនៅជាមួយស្រីស្អាតម្នាក់ផ្សេងទៀតយ៉ាងឆាប់រហ័សពេករឿងទាំងនេះគ្រាន់តែធ្វើឲ្យនាងស្អប់រឿងកាយរបស់នាងកាន់តែខ្លាំង ហើយនាងកាន់តែបដិញ្ញាចិត្តធ្វើឲ្យមួយដើម្បីកែប្រែនាងបានសារភាពពីបំណងប្រាថ្នារបស់នាងនៅចម្ពោះមុខម្ដាយហើយនាងមានការភញផ្អើលខ្លាំងព្រោះមានការគាំទ្រពីគាត់ស្ត្រីជាម្ដាយរូបនោះយល់ព្រមបង់ថ្លៃវាកាត់កែសម្ភ័ទទាំងអស់ហើយថែមទាំងនាំនាងទៅ clinic លបីឈ្មោះដោយខ្លួនឯងថែមទៀតផងដងវីបានសរសេថា ខ្ញុំបានប្រាប់ម្ដាយខ្ញុំអំពីរូបរាងខ្ញុំនឹងផលប៉ះពាល់លើទំនុកចិត្តនិងការគោរពខ្លួនឯង។មនឹកស្មានដល់ថាម្ដាយរបស់ខ្ញុំគ្រប់គ្រងខ្ញុំឲ្យចង់ឲ្យបន្តការវះកាត់កែសម្ផស្សថែមទៀតព្រមទាំងបានចំណាយប្រាក់លើគ្រប់ការកែសម្ផស្សទាំងអស់ឲ្យបាននាំខ្ញុំទៅ clinic ដោយខ្លួនឯងខ្ញុំពិតជាអរគុណគាត់ខ្លាំងណាស់។ នៅអាយុ19ឆ្នាំនៅពេលដែលនាងបញ្ចប់ការសិក្សានៅវិទ្យាល័យដុងវីចាប់ផ្ដើមផ្លាស់ប្ដូរដោយធ្វើការវេកាត់កែសម្ផស្សជាច្រើនរួមមានការកែជ្រមកចាក់បំពេញថ្ពាល់ចាក់បបូរមាត់និងចិញ្ចាភ្លាមៗនាងចាប់ផ្ដើមទទួលបានការសរសើរពីមនុស្សជាច្រើននាងក៏តែមានភាពជឿជាក់នៅពេលដែលនាងនិយាយជាមួយអ្នកដតីហើយទទួលបានទស្សនៈថ្មីអំពីជីវិត យ៉ាងណាមិញអតីតសង្សារនាងពេលនេះនាងបៃចាមានអារម្មណ៍ដឹងគុណគាត់ព្រោះតែគាត់เติบធ្វើឲ្យនាងខ្លាយជាមនុស្សថ្មីម្នាក់ទៀតដែលរងមមកាន់តែស្រឡាញ់ខ្លួនឯងនារីវ័យ21ឆ្នាំរូបនេះបានបន្តថាខ្ញុំមិនបានជួបអតីតមិត្តប្រុសរបស់ខ្ញុំរយៈពេល4ឆ្នាំមកហើយទោះបីជាគាត់នៅតែតាមដានខ្ញុំតាមបណ្ដាញសង្គមនឹងចូលឡាយរូបថតខ្ញុំរាល់ថ្ងៃក៏ដោយរឿងរ៉ាវរបស់នាង ត្រូវបានគេលើកយកមកពិភាក្សាคล้ายមានការកសាងពីសម្ភោះថ្មីឯខ្លះទៀតបន្តទៅលឺបរោះជាអតីតសងសាដែលស្រឡាញ់នារីតែសម្បកខាងក្រៅចា៎នេះគឺជារឿងរ៉ាវជីវិតមួយរបស់នារីជនជាតិវៀតណាមម្នាក់សម្រាយចិត្តកែសម្ភោះដោយសារតែមានមុខមាត់មិនសូវស្អាតធ្វើឲ្យបរោះដែលជាអតីតសងសាបែកបាក់ព្រោះតែរឿងនេះ ជាការសម្ raiz ចាត់មួយដ៏ល្អស្ត្រីរូបនេះទទួលបានមុខមាត់ដ៏ស្រស់ស្អាតខ្លាំងមែនទែនដោយជាមនុស្សពីរនាក់ផ្សេងគ្នាពេលដែលឃើញមុខមាត់ថ្មីរបស់អតីតសងសាបែបនេះມັນដឹងថាសងសាចាស់របស់នាងមានអារម្មណ៍បែបណាសោកស្ដាយឬមួយក៏បែបណានោះឡើយការស្រឡាញ់បើគិតតើមុខមាត់សម្បកខាងក្រៅมันគិតអំពីទឹកចិត្តស្មោះសុអតច្ចរៈមិយានោះទេ បន្តស្រឡាញ់ទៀតក៏គ្មានប្រយោជន៍ដែរចា៎ហើយតេកតងនឹងពលមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា